បាទសូមជម្រាបសួរបងប្អូនដែលកំពុងតាមទស្សនានៅក្នុងឆាណែល YouTube MC Top Play ថ្ងៃនេះខ្ញុំមានវីដេអូពិសេសមួយបាទគឺពាក់ព័ន្ធនឹងការរួយឬក៏ដាំក្រុម7ហើយពេលដែលវាដុះមកស្លឹកបងវានឹងហើយ slow មើលជឿឆ្ងាញ់ណាអញ្ចឹងកុំបើខាតពេកខ្ញុំចង់នាំបងប្អូនយើងទៅមើលរបៀបនៃការបដោះឬក៏ដាំក្រុម7ប្រើរយៈពេលតែមិនដល់10ថ្ងៃទេគឺវាចាប់ដល់ដុះមកតែដងសូមជឿបាទ ពីទីសានីការដាំដាំឬក៏បណ្តោះក្រមផ្លាស់បងប្អូនមីងមីាដែលគាត់មានដីនៅស្រុកស្រែក៏បានឬក៏យើងនៅភ្នំពេញយើងក៏បានណាបាទយើងអាចយកឡាំងយកអីហើយទិញក្រមអំពិលមក1គីឡូដូចជាតម្លៃតែ300រៀលទេបាទតែគេបោយកសាច់ឲ្យសល់គ្រាប់ណានេះដូចនៅក្នុងរូបភាពនេះជាក់ស្ដែងបាទខ្ញុំទិញតែ300រៀលទេក្នុង1គីឡូ ជញ្ជោះណាច្នាយតាពី២ម៉ឺនឲ្យតែមានដីដាំបាទបាទឲ្យយើងអត់ពិបាកនឹងការដាំគឺយើងយកគ្រាប់អំពិលហ្នឹងមកមិនបាច់หาមិនបាច់អីទេបាទយើងយកមកទិញឲ្យបានច្រើនគីឡូឲ្យហើយយើងយកគ្រាប់អំពិលនោះបើសិនជាបងប្អូនទំនេរអាចនឹងយើងផ្លាក់កាប់នឹងជុំដីតិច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 ចឹងណាហើយយើងរោយទៅតាមយើងជុំតាមគៀនគៀនលបងយើងនឹងទៅ ឬក៏បងប្អូនថាអុយហត់ណាស់ប្រកក្មែងហើយបែកញើសតាំងពីចុងសក់រហូតដល់ចុងជើងហូបកាត់អីខ្លះទេបាទបើសម្អញ្ចឹងទេកុំឲ្យពិបាករុយយកតាមងបាទរុយយកតាមងទៅកុំឲ្យពិបាកនេះតែយើងរុយតាមគៀនលបងអញ្ចឹងទៅបាទរុយយើងចង់បានក្រាស់កំរាស់ណាអឺយ៉ាងម៉េចយីយើងរុយយកអញ្ចឹងហ្មងបាទរុយអញ្ចឹងហ្មង អីរួយនោ Merkel ះគ so like ឺយើងគ្រាន់តែថាយើងរួយនៅระดับខែវសាធ្លាក់ភ្លៀងដើមឆ្នាំហ្នឹងណាបាទយើងបំបាច់ប្របាក់ទុស្រូចទឹកស្រូចអីដោះឯងស្រួលណាស់ក្រុមអំបិលហ្នឹងបាទថាស្រួលស្រួលមែនតែនឬក៏បងប្អូនដូចខ្ញុំថាអញ្ចឹងមានឡាំងអាឡាំងយើងដាក់គ្រឿងសមុតអីហ្នឹងយើងកាយដីទិញដីគេអន្តិញទួចមកយើងមកដាក់នៅមុខផ្ទះយើងមុខអីអញ្ចឹងទៅបានតែ3 4 អឺឡាំងនឹងរួយនៅក្នុងឡាំងនឹងហ្មងបាទអានឹងមិនបាច់ចាំគិតភាសាគិតប្រាំងឯងពួកយើងនៅនៅក្នុងផ្ទះយើងរាល់ថ្ងៃយើងលុបមុខយើងខ្ពល់មាត់អីយើងព្រោះទឹកនឹងឬក៏ស្រេចបន្តិចតិចតុងនិយាយពីដុសបងប្អូនដុសណាស់អាក្រមអំបិលនេះឆាប់ដុសមើលគិតមើលស័តអំបិលផ្អែមវិស៊ីវិស៊ីចឹកស៊ីចឹងទៅក្រមអំបិលនឹងធ្លាក់ទៅដល់ណាដុសនៅទៅនឹង ហើយមានអ្នកថែមានអ្នកតាមណាអត់ទេបាទក្រុម7ហ្នឹងហ่ะបាទហើយបងប្អូនយើងចង់សួរថាតើរយៈពេលប្រមាណដែលយើងរុយតាមលបងហ្នឹងទៅវាធ្វើឲ្យដោះណាប្រហែលថ្ងៃដែលអាចដោះបានអត់យូរបាទខ្ញុំបើសោតមើលមិនយូរហ្មងបាទអឺហើយវិលលក្ខណៈពិសេសមួយទៀតដែរខ្ញុំចង់ជំរាបជូនអឹម អាដេញណែสโลឆ្ងាញ់ជាងអំពិលចាស់បាទគឺយកយកអាធួយអំពិលហ្នឹងមកមកមកធ្វើជាបន្លែចំនួនបន្លែក៏បានបាទចំនួនបន្លែក៏បានហើយអាដេញណែអឺអំពិលចាស់យើងដាក់បន្តិចហ្នឹងហ្មងថាមកខំអីទឹកមកផ្ដិលយើងสโลមកជួអាចថាជួហើយបាទក្របវាអឺបន្លែវាអត់និយាយយើងនិយាយស្លឹកណាអឺគឺថា អំពលខ្ចីដែលយើងទឹមបណ្ដោះបាននេះអាដេញណែធ្វើឲ្យដាក់ច្រើនបន្តិចទើបអាចសមឡនឹងឆាប់បានជូប៉ុន្តែឆ្ងាញ់អូយឆ្ងាញ់ណាស់ឥឡូវបងបងប្អូនមើលនេះតារយៈពេលតែមួយអាទិត្យជាងទេថាថាក្បែរ10ថ្ងៃចុះឥឡូវដោះហើយបាទដោះនេះឃើញទេបាទដោះខ្ចីញ៉ាញ់ហើយយើងយើងកដិចវាឬក៏យើងយកកត្រាយកាត់ណា យកកាធាយកាត់មកយើងមានកញ្ច្រែងមានអីទៅនេះគេដោះបាត់តែគ្នាអានឹងខ្ញុំបដោះប្រហែលជាខ្ញុំរួយខ្ញុំផ្លាក់ដីជីតិចតិចហ្នឹងផ្លាក់ដីជីតិចតិចហើយយើងយកអានឹងរួយហើយយើងកាយដីនឹងលុបវិញប៉ុន្តែអាផ្សេងទីខ្ញុំអត់ធ្វើចឹងដូចសារខ្ញុំអត់មានពេលខ្ញុំរួយយកមកស ਾਲ ប្រមាណស ਾਲ ហ្នឹងប៉ុន្តែសុខខ្ញុំឥឡូវវាអត់មានមានមន់មានគូអីវាស្រួលអត់ដូចមុនណាមិនបើយើងរួយមានមន់មានគូមានអីអានឹងវាអាច ដេញណែមွាន់វាកាយវាអីទៅវាដើរទៅដុះឯនេះឯនោះតាមក្របដែលមွាន់កាយនឹងប៉ុន្តែបើអត់កាយទេអញ្ចឹងហ៎បងប្អូនឃើញហ៎ខ្នັບឡើងខ្នັບបាទហើយខ្នັບប៉ុណ្ណេះបងប្អូនបេះទៅប្រហែលជាអាចបានមកសំឡោពីសំឡោអីនោះបាទតាមយើងស្លោឆ្នាំងតូចឬក៏ឆ្នាំងធំណាហើយឆ្ងាញ់ហ៎ហើយខ្ញុំនិយាយពីអត្ថប្រយោជន៍នៃនៃស្លឹកអំពិលហ៎ អើដែលយើងពេលខ្លះពីរឿងពីមុនឯចាស់ៗគាត់អឺដូចជាយើងមានតវ៉ាមានលបួសមុតនេះមុតនោះកាតបូសកាតអីចឹងណាយើងឆ្នាំពេតនៅតែប្រើប៉ុន្តែដើម្បីឲ្យងាយនឹងថាឆាប់ជាលបួសស្នាមយើងនឹងគេដាំទឹក7យកមកជូតលាងជូតលាងដើម្បីសំឡាប់មេរោគកាលពីដើមកាលពី80 90ប្លាយមកយើងខ្វះឆ្នាំពេតអីច្រណណាជំនាន់ហ្នឹងណា ចឹងអាហ្នឹងជួយរបួសស្នាមអីផ្លែអីបងប្អូនយើងធម្មតាយើងមានរបួសស្នាមអីត្រង់ផ្លែអ្នកខ្លះផ្លែលៀងអាដាំស្លឹកអំពិលហ្នឹងយកមកលៀងក៏អត់ផ្លែដែរត بع សះហើយជាធម្មតាសាច់ស្អាតរលនឹងនឹងស្លឹកអំពិលជាងនឹងដែរបើឲ្យបើនិយាយពីតម្លៃតម្លៃដែលយើងលក់នៅលើទីផ្សារអូយថ្លៃហាខ្ញុំនិយាយតម្លៃទូទៅធម្មតា 20000រៀលក្នុង1គីឡូ20000រៀលស្រក7យើងហ្នឹងបាទក៏ប៉ុន្តែបើថ្ងៃណាដែលខ្វះវិញហ្នឹងមិនហ្នឹង20000ទេអាចឡើងដល់ទៅ30000 35000ចូលយើងទិញมะค้ําអីយើង slot អត់បាន2000ណាมะค้ํา2000ហ្នឹងអត់អត់ជួបើយើង slot ទឹកមួយផ្ដាល់អីបាទអញ្ចឹងទៅតែទិញ2ខាំអីបានអាច slot ទៅជួបាន ឬក៏យ that.. ើងព្រោះទឹកតិចណែវាទៅចេះឆ្កុយហើយអានេះធម្មជាតិណាញ៉ាំទៅសុខភាពល្អហើយមនុស្សយើងនេះដូចពាក្យបូរាណថាអឺអីសុខភាពជាគ្របពេកបាទសុខភាពជាគ្របពេកយើងមានលុយមានកាក់យ៉ាងណាប៉ុន្តែបើសិនតែយើងឈឺច្រើនក៏ពិបាកអញ្ចឹងយើងចេះច្នៃហ៎បងប្អូនច្នៃបានប្រមាណយកប៉ុណ្ណឹង អត់សុខភាពល្អដល់ម៉ោងបាយញ៉ាំឆ្ងាញ់ដល់ម៉ោងគិញសម្រាប់លក់ស្រួលហើយងើបមកឆ្លាស់សលោកអារម្មណ៍រស់ស៊ីបន្តទៀតណាយធ្វើបិជីវិតសត្វ្វៈលោកយើងវាយ៉ាងនេះបាទដល់ម៉ោងសម្ញសម្ញបងប្អូនណាដែលមានបាក់រំខានគេរំខានឯងក៏គួរតែសម្រាកខ្លះទៅបងប្អូន បាទយើងចាក់តែមានថ្ងៃវេលារបស់យើងមានម៉ោងរដ្ឋបាលយើងម៉ោងរដ្ឋបាលដូចម៉ោង9ម៉ោង10ប៉ណ្ណឹងធម្មមហើយមីងមីបងប្អូនដែលនៅក្បែរក្បែរយើងហ្នឹងគាត់បានសម្រាប់សម្រានផងអាចនឹងនិយាយបានថាដល់ជីវកម្មផ្សេងផ្សេងទៀតគាត់ចឹងដែរត្រូវតែបិទគតុបសម្លេងកុំឲ្យកងរំពងចេញមកខាងក្រៅរំខានសពសត្វនិកកកាថាសັດចូលដើរផ្សេងចូលតំណខ្មុំចូលបង្កងណា យាយតាមីងមីបងប្អូនយើងក៏គាត់ស្រមៃដែរឯងនិយាយដូចចង់ចាក់ប្រធានបាតបាទប៉ុន្តែចង់បិទព្រាបសានឹងជាការមួយដែលយើងត្រូវធ្វើទាំងអស់គ្នាដើម្បីសហគមន៍យើងរីកចម្រើនទាំងសេដ្ឋកិច្ចទាំងអរំស្រស់ស្រាយគេថាកាយវាចាចិត្តអរគុណសម្រាប់បងប្អូនទស្សនិកជនដែលបានចូលតាមដានឆាណែលអឺ MC ប្រក្កែងសូមជួយ subscribe ហើយចុចរូបកណ្ដឹងឲ្យខ្ញុំផងខ្ញុំบ่មានវីដេអូណាល្អៗខ្ញុំ upload ជូនហើយវីដេអូនេះគោដៅរបស់យើងយើងខ្ញុំពីមុនមកខ្ញុំច្រើនតែសម្ភាសន៍ភីវតារាអីចឹងតារាជំនាញតារាសម្ដែងភាពយន្តអីខ្ញុំ upload ចូលខ្លះៗក្រោយពីយើងសម្ភាសន៍គាត់ហើយចឹងតិចតួចតិចតួចឥឡូវនេះខ្ញុំចង់ថាអេតារាក៏ត្រូវការលឹងបិលហូបដែរបាទ ចឹងខ្ញុំធ្វើវីដេអូថាខ្ញុំទៅដីខ្ញុំឬក៏ដំណាំពាក់ព័ន្ធនឹងអអ្វីដែលជាអធិប្បាយដល់សុខភាពយើងមនុស្សយើងគឺខ្ញុំធ្វើដូចជាការដាំនេះដាំនោះអីចឹងហើយខ្ញុំមានវីដេអូច្រើនទៀតពាក់ព័ន្ធនឹងការដាំដំណាំចឹងបងប្អូនជួយ subscribe ជួយ subscribe channel ខ្ញុំផងអរគុណបាទ